ប្រាក់របស់ចាស់សួស្តីអ្វីដែលអ្នកបានឃើញនៅទីនេះគឺជាទឹកប្រាក់ចំនួន 20,000 ហើយដោយសារតែអត្រាការប្រាក់នោះឥឡូវនេះអ្នកជំពាក់ខ្ញុំឡើង 20,000 មិនមែនចំនួន 10,000 ដុល្លារដោយការអ្នកយកពីខ្ញុំទេអ្នកនឹងអាចនិយាយថាខ្ញុំគ្មានប្រាក់សងអ្នកវិញទេប៉ុន្តែបើអ្នកគ្មានប្រាក់សងខ្ញុំខ្ញុំនឹងយករថយន្តរបស់អ្នកនោះថែមទាំងផ្ទះរបស់អ្នកមួយទៀតនេះហើយគឺជាបំណុល អស់ជាងរយៈពេល3ឆ្នាំដែលខ្ញុំធ្វើដំណើរជុំវិញពិភពលោកនេះខ្ញុំបានកត់សម្គាល់ឃើញថានេះគឺជាអ្វីដែលចិនកំពុងតែធ្វើឧទាហរណ៍ដូចជាការយកកោះតូចមួយរបស់ស្រីលង្កាប្រទេសដែលកំពុងអភិវឌ្ឍនេះគឺត្រូវការប្រាក់ណាស់ដែលនោះគឺជាចិនសម្បូរបែបស្រីលង្កាបានយកទឹកប្រាក់រាប់លានដុល្លារជាកម្ចីពីចិន គឺជាទឹកប្រាក់ងាយៗនៅទីនោះចង់ខ្ចីប៉ុន្មានក៏បានជាមួយនឹងប្រាក់កម្ចីទាំងនោះប្រទេសនេះអាចកសាងអគារខ្ពស់ៗបានផ្លូវអាកាសកំពង់ផែប្រលានយន្តហោះជាដើមប្រទេសទាំងមូលមើលទៅហាក់ដូចជាអភិវឌ្ឍហើយនឹងរុងរឿងមែនទែនប៉ុន្តែមិនប្រមាណឆ្នាំក្រោយមកឥឡូវដែលបានមកងាយៗនេះវាមកដល់វិញជាមួយនឹងការប្រាក់របស់វា ហើយប្រទេសស្រីលង្កាក៏បានធ្លាក់នៅក្នុងបំណុលយ៉ាងច្រើនដែលមិនអាចមានលទ្ធភាពសងប្រទេសចិនវិញបានហើយវិធីគឺមានតែមួយគត់គឺឲ្យប្រទេសចិនគ្រប់គ្រងនៅអ្វីដែលគេបានសាងសង់នោះឬអាចនិយាយពាក្យម្យ៉ាងទៀតបានថាប្រទេសស្រីលង្កាបានបាត់បង់ផ្ទះរបស់ពួកគេមួយចំណែកទៅកាន់ចិនដោយសារតែរឿងបំណុលនោះឯងនេះហើយគឺជាអន្ទាក់បំណុលទឹកប្រាក់របស់ចិន ហើយវាគឺជារឿងពិតដែលខ្ញុំបានឃើញនៅជុំវិញពិភពលោកនេះនៅឯប្រទេសប៉ាប៉ាញូហ្គីនីខ្ញុំបានឃើញទឹកប្រាក់ចំនួន 2,000 លានដុល្លារដែលត្រូវបានផ្ដល់ជាកម្ចីដោយចិនដើម្បីកសាងអាគារខ្ពស់ៗមានហេដ្ឋារចនាសម្ព័ន្ធនានាក៏ដូចជាកំពង់ផែប៉ុន្តែវាគ្មានផ្លូវទេដែលប្រទេសកំពុងអភិវឌ្ឍដ៏ឆ្ងាយមួយនោះអាចមានលទ្ធភាពសងប្រាក់ ទៅវិញជាមួយនឹងការប្រាក់របស់វាហើយនោះវិធីមានតែមួយគឺឲ្យប្រទេសទៅកាន់ចិនគ្រប់គ្រងនៅប្រទេសម៉ាឌីវប៉ាគីស្ថានម៉ាឡេស៊ីឡាវហ្គាហ្សាស្ថានម៉ុងហ្គូលីអេហ្ស៊ីបកេនយ៉ាហើយនិងអាហ្វ្រិកខាងត្បូងរឿងដូចគ្នានេះបានកើតឡើងហើយមានប្រទេសជាច្រើនទៀតកំពុងតែវេទនាក្នុងការសងបំណុលចិនហើយប្រសិនបើយើងមើលឲ្យដិតដល់ទៅ គម្រោងហេដ្ឋារចនាសម្ព័ន្ធទាំងអស់ដែលបានសាងសង់ឡើងដោយចិនគឺនឹងត្រូវបានចិនគ្រប់គ្រងដូចជាផ្លូវហាយវេកំពង់ផែហើយនឹងស្ពាននានានោះគឺជាមធ្យោបាយទំនាក់ទំនងទៅកាន់ប្រទេសចិនតាមរយៈដែនសមុទ្រតាមរយៈដីគោកអីគឺជាអំណាចដែលធំជាងស្ពានតទៅទីនោះគឺជាវិថីលំហូរប្រាក់របស់ចិន ហើយពិភពលោកដែលបានកើតឡើងដោយចិនហើយខ្ញុំបានគិតដោយល្អិតល្អន់ទៅនោះវានឹងត្រូវគ្រប់គ្រងឡើងដោយចិនដដែលតាមរយៈឧទាហរណ៍និងបទពិសោធន៍ជាក់ស្ដែងខាងលើនេះខ្ញុំមាន2សំណួរចង់សួរទៅបងប្អូនទី1តើប្រទេសកម្ពុជាគួរទទួលយកប្រាក់កម្ចីពីចិនដែរឬទេទី2គឺចង់សួរថាតើប្រទេសកម្ពុជាដ៏ក្រីក្រក្ររបស់យើងនេះអាចសងបំណុលចិនវិញដោយវិធីណា